មានរានពោញាតញោមទាំងអស់គ្នាខ្ញុំកណ្ដាធម្មភិបនឹកឃើញរឿងព្រះថេរៈមួយអង្គនៅสมัยពុទ្ធកาลពោមានបនិមថាព្រះលក្ខន្តកៈផត្យយថេរៈនៅក្នុងកាលនោះរឿងរ៉ាវទាំងអស់ហ្នឹងមាននៅវត្តចិត្តពុនក្រុងសាវថៃមានសាក់ធម្មិកមានសាមណេរជាដើមហ្នឹង អ្នកទាំងអស់គ្នានឹងជួយចិត្តទៅនេះញ៉ោះលេងជាមួយនឹងប្រតិរៈណាទៅចាប់សីសៈលោកខ្លះទៅទៅចាប់ស្លឹកតិចលោកខ្លះទៅបិទចមោះខ្លះទៅប៉ុន្តែលោកมันជាបទុះតបតតអីទៅជាមួយនឹងសាស្តធម្មិកទាំងអស់នឹងទេហើយបាននៅក្នុងកាលនោះវិខោទាំងឡាយនឹងលោកកោសាន់តានីគ្នានៅសាលាធម្មសភាននៅវត្តចេតបុណ្យនឹងក៏ សន្តានាគ្នាពីរឿងអឺសិកធម្មិកទាំងអស់គ្នាដែលលេងញេះញ៉ោះជាមួយនឹងព្រះលក្ខណកៈផតយៈថេរៈនោះណាដែលលោកមិនបន្ទុះមិនតបតជាមួយនឹងសិកធម្មិកទាំងអស់ហ្នឹងហើយនៅក្នុងកាលនោះព្រពុទ្ធព្រះអង្គក៏ជាងមកទៅក៏ព្រះអង្គក៏ត្រង់សាសួរទៅភិក្ខុទាំងអស់គ្នាដែល ប្រជុំគ្នានៅសាលាធម្មសភាហ្នឹងពីរឿងអីចឹងទៅក៏លោកបានរៀបរាប់ពីដំណាដ ாம் តងដែលសាកធម្មិកមានសាមណេរអីទាំងអស់ហ្នឹងលេងញេះញ៉ោះជាមួយនឹងព្រះមហាធេរៈនឹងដែលលោកទាំងអស់គ្នាហ្នឹងលេងហើយប៉ុន្តែព្រះធេរៈហ្នឹងមិនបតូសរាយមិនបតូសតបតអីជាមួយនឹងសាកធម្មិកមានសាមណេរអីៗទាំងអស់ហ្នឹងជាដើមឯង បាននៅក្នុងកាលនោះពុទ្ធប្រអង្គក៏ត្រង់លើកឡើងថាមនិលភិក្ខុទាំងឡាយជាធម្មតាទឹកបតីរបស់ប្រໄຂណាស្របនឹងរមែងមិនក្រតខឹងមិនកម្រើកញាប់ញ័របទុះសរាយតបតរទៅកាន់អ្នកទាំងអស់គ្នានឹងទេបតីរបស់លោកនឹងប្រៀបបីដូចជាភ្នំថ្មតាន់អញ្ចឹងណាប្រៀបបីដូចជាភ្នំថ្មតាន់អញ្ចឹងមិន ត្រូវខ្យល់បក់មកហើយក៏ធ្វើឲ្យភ្នំថ្មតាន់ទាំងអស់ហ្នឹងរំពើបញាប់ញ័រកម្រើកអីនោះទេចឹងទៅបានពុទ្ធព្រះអង្គក៏ត្រង់លើកឡើងនៅពធសំដែងปรับទៅភិក្ខុទាំងឡាយណាបងណាព្រះអង្គសំដែងថាម៉េចព្រះអង្គត្រង់លើកឡើងថាភ្នំថ្មតាន់มันកម្រើកញាប់ញ័រដោយខ្យល់ ដោយម្ដេចមិញបੰដិតទាំងឡាយក៏មិនកម្រើកញាប់ញ័រដោយពាក្យテះដ iel និងពាក្យសរសើររបស់បុគ្គលដតីដូចនេះជាដើមឡាយអឺរឿងនេះគ្រាន់តែចង់លើកឡើងថាទឹកបតីរបស់ព្រះអរហន្តកៃណាស្របដែលលោកអស់នៅការប្រកាន់ហួងហែងអស់នៅការ ត뚜លនៅលោកធរទាំង8នឹងហើយគឺបត្តីរបស់ព្រះអរន្តខេណារស្របនឹងគឺថាឆ្លាស់មិនញប់ញល់ដោយពាក្យសរសើរនិន្ទាពីសម្ណាក់បុគ្គលនិន្ទាណាទេទើបគេពីហ្នឹងល្អក្តីនិន្ទាក្តីក៏ទឹកបត្តីរបស់ព្រះអរន្តខេណារស្របនឹងគឺថាមាន ការនឹងថឹងមិនរំពឹកញាប់ញាល់ដូចជាភ្នំថ្មតាន់ចឹងអញ្ចឹងក៏ជាមេរៀនសិក្សាសម្រាប់យើងទាំងអស់គ្នាជាបាតុជនដែលយើងបិទថានៅមានកិលេសក្នុងសន្និឆិតក៏ពិតមែនហើយប៉ុន្តែក៏ជាមេរៀនសិក្សានៅក្នុងដំណើរជីវិតរបស់យើងវឹកហាត់អបรมផ្លូវចិត្តរបស់យើងនឹងឲ្យឲ្យបានល្អជាដំណើរឈានទៅ រគោលដៅមួយដែលនាំឲ្យមានសេចក្តីសុខស្ងប់តាមផ្លូវចិត្តព្រោះសូមអាចមោទនី